Hello សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងបានមកដីរបស់ខាងខ្ញុំបាទទៀតហើយមកមើលដំណាំបងប្អូនថ្ងៃសៅរ៍អញ្ចឹងណាថ្ងៃសៅរ៍ថ្ងៃចុងសប្តាហ៍បងប្អូនហើយល្អល្អណាស់ដំណាំយើងនេះបើបើនិយាយពីថាដើមឈើវិញខ្ចីញញទៅហ្មង ហើយត្រូវទឹកភ្លៀងហើយត្រូវជាមួយនឹងការស្រោចទឹកទៀតមកអេហ្មងអូយខប់សេរីចឹងសម្រាប់ខាងបងប្អូនដែលបានទស្សនាហើយមានអារម្មណ៍មួយថា relax ណានិយាយទៅដើមឈើគ្រប់នៃចម្រោះគ្រប់រដូវកាលអីចឹងណាមានតបែកមានខ្នុរ បាទមានជាមួយនឹងប្រភេទដើមក្រូចអីចឹងទៅ បាទនេះគឺក្រូចបាទបងប្អូនអូធំធំប៉ុណ្ណេះនេះមកល្មមហើយមានជាមួយនឹងខ្នោខ្នោការ៉ុតអីចឹងណាតំណងបងប្អូនណានិយាយទៅខ្នុរអត់សូវល្អទេឆ្នាំនេះ ស្ទើរទឹកបងប្អូនឥឡូវនេះគឺយើងដាក់បឺបានល្អមែនតើហើយបឺរបស់យើងនេះគឺល្អឡើងទៅលុចលុច មានស្កាននេះមានចម្ពូអញ្ចឹងណាចម្ពូទៅមិនដាក់ថ្ងៃមុនឥឡូវល្អដែរតានេះតែអត់ដឹងថារស់មិនរស់ទេបងប្អូននេះឃើញដូចសពូនសពូនដែរតែប្រហែលជារស់ហើយនេះបងប្អូនតែនតែនតែនផ្លែបឺផ្លែបឺនៅលើបងប្អូនណាឃើញផ្លែបឺនេះពីខប់សេរីមែនតើមានស្អំមានអីនេះបងប្អូនអើយដាំបង្ការតិចតួច មានផ្ទះបងប្អូនប្រជាពលរដ្ឋនៅទីនេះស្រាប់អញ្ចឹងយើងចាំតែលុយគ្រប់ធ្វើផ្ទះហ្មង អរគុណដល់ទៅមើលដំណាំផ្សេងផ្សេងអញ្ចឹងកន្លែងនេះប្លង់កទួតទៅបងប្អូនកទួតរបស់យើងក៏ល្អដែរនេះមានតែប៉ុណ្្នេះទេជួបគ្នានៅក្នុងវីដេអូក្រោយណាbye bye.